បន្តកាប់ទូតអូ
ថ្ងៃទីរតនាត្រីយុទ្ធជនចាប់ទឹកទី1ទឹកទី1មកគូទីឡានមកកាលីសារណាមកគូគីវបានសាយទេកាលីសារណាមកគូគីវបានសាយទេអបអរបងស្រីពេជ្រវិញដូចតាមនេះពេជ្រមកដូចនេះទៅវិញមកជួបស្ដាពេជ្រវិញកែបោះស្ដាំពីបបដាលោកឯកតាមបាយរដ្ឋាភិបាលទីទេតាមខែបានគូបបដាមកតាមចូលទីដូចតាមនេះបត់ខែស្ដាំគូស្ដាំពេជ្រវិញគូស្ដាំខែអោបតនាបតាជោគូបតនាបាយុពេជ្រមកខែស្ដាំពីរតនាសេហេនច្បាស់ទុតបតនាបតតាជោជោជិងស្វីងអូតោតាមនេះទៅមកតាមរតនាតាមមកខាងរបស់ស្ដាំជុំគូស្ដាំរតនាលោកយ៉ាងតាមមកហើយរតនាមកដល់ជោដល់ស្ដាំពីសេហ៊ីតោតាមនេះចែកអត់ស្ដាំពីរតនាសេហ៊ីកាយទៅវិញដែរបាទមិនត្រូវលោកគ្រូប៉ែនឡាមកសម្រួលមកគេថាកោឈៀមឆ្លាតមែនតើសាររតនាទទួលបានជ័យជម្នះដោយលោកគ្រូពេទ្យមង្គលនិងអង្គការគុណគឺទឹកទី2